នេះគឺជាចំការតំពាំងបាយជូរជាការតំពាំងបាយជូរធ្លាប់តែញ៉ាំអត់ដែរឃើញផ្ដើមមិនដាជាលើកទី1របស់អ្នកថតយ៉ា my first time for cameraman